ឯកឧត្តមសុកចិនដាសុភីអព្ភនាយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងពីការរីកចម្រើនជាបន្តបន្ទាប់នៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសកម្ពុជានិងជប៉ុនលើគ្រប់វិស័យរួមទាំងវិស័យពាណិជ្ជកម្មវិនិយោគអប្រុមសុខាភិបាលការផ្លាស់ប្តូរវប្បធម៌និងកិច្ចសហប្រតិបត្តិការពហុភាគីឯកឧត្តមបានលើកឡើងយ៉ាងដូចនេះក្នុងឱកាសចូលរួមពិធីអបអរសាទរទិវាបុណ្យជាតិនៃសាធារណរដ្ឋទូ គីលើកទី100នៅថ្ងៃទី30ខែតុលាឆ្នាំ2023ជាមួយគ្នានេះដែរអាយគូដោមឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានសម្ដែងលើការអបអរសាទរយ៉ាងកក់ក្តៅបំផុតជូនចំពោះរដ្ឋាភិបាលនិងប្រជាជនតូគី នៅឱកាសដ៏មានសារៈសំខាន់នេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏បានសង្កត់ធ្ងន់ផងដែរអំពីសន្ទុះវិជំនាញនៃតំណែងទ្វេភាគីរវាងប្រទេសទាំងពីរតាមរយៈការសម្ពោធស្ថានទូតកម្ពុជានៅរដ្ឋធានីអង់ការ៉ាក្នុងឆ្នាំ2022និងការបើកការិយាល័យទីប្រឹក្សាទទួលបន្ទុកកិច្ចការពាណិជ្ជកម្មក្នុងស្ថានទូតទួរគីនៅរដ្ឋធានីភ្នំពេញក្នុងឆ្នាំនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចេញផ្សាយកាលពីខែតុលា ឆ្នាំ2023កន្លងទៅភាពជាកម្ពុជានិងតូគីបានកំណត់ទិសដៅដើម្បីជំរុញបាននៅគោលដៅពាណិជ្ជកម្មក្នុងទំហំ1ពលានដុល្លារអាមេរិកសូមបញ្ជាក់ជូនថាតាមกระทรวงពាណិជ្ជកម្មបានឲ្យដឹងថាកិត្តិរំត្រីមាសទី1នៃឆ្នាំ2023ទំហំពាណិជ្ជកម្មរវាងកម្ពុជានិងតូគីជំរុញបានប្រមាណ52លានដុល្លារអាមេរិកជាមួយនឹងអត្រាកំណើនប្រមាណ80%បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2022តំណែងលោកចេងសក្តានុពលពី បុ ਤੀ តើទូគីរូមៀនសំលៀកបំពាក់កង់ស្វាយមានកៅស៊ូដំឡុងមីពតម្រេចអង្ករគីមីសរិរៀងនឹងឆ្នាំជក់ជីដើមរាជកម្ពុជានោមចូលតំណែងសក្តានុពលពីទូគីរូមៀនវិយនៈភ័ននឹងសំលៀកបំពាក់គ្រឿងម៉ាស៊ីននិងបរិធានអាកាសនីយានយន្តនិងគ្រឿងបន្លាស់នឹងវត្ថុផ្សេងផ្សេងធ្វើពីស្ពន់ជីដើម